សួស្តីអ្នកទាំងអស់គ្នា Telegram កំពុងបង្ហាញនៅមុខងារថ្មីមួយដែលជាមុខងារជជែកជាសំឡេងនៅក្នុងក្រុមការជជែកជាសំឡេងឥឡូវនេះជាផ្នែកមួយនៃការផ្ញើសារដែលវាដំណើរការដោយយើងអាចនិយាយបានដោយផ្ទាល់ជាមួយមិត្តភ័ក្តិឬក្រុមគ្រួសារដោយដែលយើងជួបមុខគ្នាផ្ទាល់ដែរកម្មវិធី Telegram អនុញ្ញាតឲ្យអ្នកចូលរួមរាប់ពាន់អ្នកនៅក្នុងក្រុមតែមួយហើយគេអាចធ្វើការជជែកជាសំឡេងដោយផ្ទាល់ទៅកាន់សមាជិកក្រុមដែលមិនចាំបាច់ record សំឡេងដូចមុនមុខងារនេះនឹងលេចចេញនៅផ្នែកខាងលើនៃអេក្រង់ហើយគេម្នាក់ៗអាចចូលរួមការសន្ទនាបានដោយសេរីដូចជាការនិយាយគ្នាផ្ទាល់អញ្ចឹងដែរសម្រាប់អ្នកប្រើប្រាស់ Windows និង Mac គេក៏អាចប្រើមុខងារនេះបានដែរដោយគ្រាន់ចុចលើប៊ូតុងរូប microphone ឲ្យជាប់នោះគេអាចនិយាយទៅកាន់សមាជិកក្រុមបានហើយ Telegram ក៏បានបង្កើតមុខងារការជជែកជាសំឡេងដែលមានប្រយោជន៍សម្រាប់ប្រព័ន្ធប្រតិបត្តិការ Android ដែលវាអនុញ្ញាតឲ្យយើងមើលឃើញថាតើអ្នកណាកំពុងនិយាយឬអ្នកណាបានបិទសំឡេងជាដើមបន្ថែមពីនេះ Telegram ក៏បានបន្ថែមមុខងារចែករំលែកវីដេអូនិងអេក្រង់នៅក្នុងក្រុមនៅសប្តាហ៍ក្រោយនេះផងដែរដូចនេះអ្នកប្រើប្រាស់អាចចែករំលែកវីដេអូនិងនិយាយផ្ទាល់ទៅកាន់សមាជិកនៅក្នុងក្រុមបានងាយដូចជាការជួបមុខគ្នាអញ្ចឹងដែរប្រសិនបើអ្នកចាប់អារម្មណ៍ចង់សាកល្បងមុខងារ Voice Chat នេះអ្នកត្រូវតែជា admin ឬធ្វើការកំណត់យកដំណើរការ Voice Chat នៅក្នុង Group Setting Menu យ៉ាងណាមិញលោក Pavel ជានាយកប្រតិបត្តិក្រុមហ៊ុន Telegram បានបង្ហាញឲ្យដឹងអំពីកម្មវិធី Telegram នេះមានអ្នកប្រើប្រាស់ជិត500លាននាក់ហើយឥឡូវនេះកម្មវិធី Telegram ក្រុងនឹងរកប្រាក់ពីសេវាកម្មរបស់ខ្លួនជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយពាណិជ្ជកម្មដែលត្រូវបានរចនាឡើងសម្រាប់បណ្ដាញសាធារណៈទន្ទឹមនឹងនេះក្រុមហ៊ុនក៏គោរពភាពឯកជនរបស់អ្នកប្រើប្រាស់ផងដែរខ្ញុំបាទឌីម៉ង់ពី CFU Esports Cambodia